ចាសសូមជម្រាបសួរដល់បងប្អូនអ្នកជាអតិថិជនរបស់លេខថោវ៉ាសិនទាំងអស់គ្នាក៏ដូចជាបងប្អូនដែលតាមទៅជួយចាត់តាំងតាមជាមួយនឹងវីដេអូ live ពីខាងផេកលេខថោវ៉ាសិនចាសមកដល់ពេលនេះគឺខ្ញុំមានការបង្ហាញជាមួយនឹងម៉ូដសម្លៀកបំពាក់ទាំងអស់គឺចំនួន10ម៉ូដចាសអញ្ចឹងជាដំបូងសូមធ្វើការបង្ហាញជាមួយនឹងម៉ូដរ៉ូបដែលខ្ញុំកំពុងតែស្លៀកបង្ហាញនៅលើខ្លួនគឺជារ៉ូបប្រភេទ second hand shoe ដែលចូលមកថ្មីចាសហើយម៉ូដហ្នឹងគឺពាក់ឡើងនៅលើខ្លួនគឺមានរាងដូចដែលខ្ញុំស្លៀកបង្ហាញអញ្ចឹងគាត់ថានេះខ្ញុំស្លៀករាងឡងហើយនេះខ្ញុំអត់ចាប់ទេចាអឺគឺឲ្យបងបងមើលថាអឺសម្រាប់បងបងតែគាត់មានចកេះរៀងធំជាងនេះខ្ញុំតិចហ្នឹងគឺគាត់ស្លៀកចេញមកស្អាតហ្មងចាមានទាំងអស់គឺមានចំនួន2ពណ៌ចាមានពណ៌លឿងនៅលើខ្លួននេះខ្ញុំជាមួយនឹងពណ៌ green នេះចាហើយនឹងមានខ្សែរូបប្រកបមួយនៅក្រោមក្លៀកខាងឆ្វេងចាសម្រាប់ម៉ូតនេះគឺជាម៉ូតថ្មីដែលមានតំណប់កាក់ពីខាងក្នុងចាសហើយប្រវែងកាក់នៅពេលដែលយើងស្លៀកឡើងនៅលើខ្លួនគឺមានប្រវែងក្រោមឆ្អឹងក្បាលចង្គង់បន្តិចមានទាំងអស់គឺមាន3ទំហំមានទំហំ S M និងទំហំ L ចាសម្រាប់បងប្អូនមិនរីដែលគាត់ឆ្លាញ់ជាមួយនឹងម៉ូតរ៉ូបនេះអាចធ្វើការថតលេខកូនកំងបានចាសគឺជាប្រភេទរ៉ូប Second Shoe ម៉ូតថ្មីដែលមានតម្លៃ $26មិនចោះតម្លៃទៅលើ VIP កានហើយនៅសម20ដុល្លារ8កាក់ចា ចា Happy New Year បងចាជូនពរឲ្យបងបងដែលជាអតិថិជនរបស់លេខថោវ៉ាសិនក៏ដូចជាបងបងដែលតែងតែចូលចិត្តតាមដានជាមួយនឹងវីដេអូ online ហ្នឹងសម្រាប់ឆ្នាំថ្មីចាក្នុងឆ្នាំ2018ហ្នឹងឲ្យជួបប្រទេសតែសុខភាពល្អរស់ស៊ីមានបានចាតែពេលហ្នឹងបែរនេះតែមានសុខភាពល្អទៅគឺបងរហូតអីក៏ជោគជ័យដែរចាចាឥឡូវសូមធ្វើការបង្ហាញបន្តទៀតចាគឺជាមួយនឹងប្រភេទ mode robe រ៉ូបដែលនេះខ្ញុំកំពុងតែលើកបង្ហាញនេះគឺជាប្រភេទរ៉ូបដែលមានចំនួនតែមួយទំហំទេគឺ free size សម្រាប់ម៉ូតនេះគឺយើងប្រើជាប្រភេទលាវនៅផ្នែកខាងមុខទាំងអស់ចាឲ្យកឹបមកដល់ធំនេះមកម៉ូតហ្នឹងគឺចន្លោះហ្នឹងគឺឆែករបៀបនេះតោះតែយើងដើរបានដឹងថាឆែកចាហើយប្រភេទរ៉ូបនេះស្លៀកឡើងនៅលើខ្លួនគឺមានប្រវែងមានប្រវែងធំកជើងនឹងខ្ញុំចាសម្រាប់បងប្អូនដែលគាត់ស្រឡាញ់ជាមួយនឹងប្រភេទរ៉ូបស្រូដៃរបៀបដៃមួយមួយបែបនេះហើយលក្ខណៈថាមានម៉ូតរបៀបដូចនេះខ្ញុំបង្ហាញនេះអីចាអាចធ្វើការថតលេខកូនកំងបានណានេះខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងលេខកូនជូនចា Happy New Year ចាអរគុណចាហើយសម្រាប់ម៉ូតនេះគឺមានតម្លៃ12ដុល្លារ5កាក់បញ្ចុះតម្លៃឲ្យនៅសាក់10ដុល្លារគត់ចាចាសម្រាប់បងប្អូនដែលជាអតិថិជនអនឡាញចាទាំងក្នុងប្រទេសនិងក្រៅប្រទេសចាបងបងទិញទំនិញនៅក្នុងហាងលីថោហ្វាសិនណាមួយគឺអាចផេតាមរយៈ Visa Card និង Mastercard បានចាដោយសារតែយើងមានសហការជាមួយនឹងធនាគារ ABA ជាងគឺបងអាចផេតាមរយៈ Visa Card និង Mastercard បានសម្រាប់សេវាកម្មដឹកជញ្ជូនដល់ក្រៅប្រទេសទាំងអស់គឺយើងមានចំនួន5ចាគឺមានប្រទេសបារាំងកូរ៉េអាមេរិកអូស្ត្រាលីនិងប្រទេសសិង្ហបុរីចាហើយការដឹកជញ្ជូនទៅកាន់ប្រទេសសិង្ហបុរីគឺក្នុងរយៈពេលតែ3ថ្ងៃទៅ4ថ្ងៃបងនឹងទទួលបានជាមួយនឹងទំនិញដែលកំពុងចេញពីហាង Little Fashion ចាមកបន្តមកទៀតគឺជាប្រភេទរ៉ូបសក្កណៈកតង់ចាសក្កណៈអំបោះហើយសម្ញេស្មាម៉ូតនេះទាំងអស់គឺមានចំនួន2ពណ៌មានពណ៌ផ្កាឈូកជាមួយនឹងពណ៌សចាប្រភេទចកេះវិញគឺជាប្រភេទចកេះកស៊ូចាហើយផ្នែកចង់ជើងនៃរ៉ូបវិញគឺអំភៀងភីរបៀបនេះខ្ញុំបង្ហាញជូនអញ្ចឹងទាំងអស់គឺមានចំនួន2ពណ៌នេះចាសម្រាប់បងប្អូននៃគាត់ឆ្លាញ់ណាអាចធ្វើការថតលេខកូនកំងបាននេះខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងលេខកូនម៉ូតនេះជូនចា
ចាបងនេះគឺមានតម្លៃ13ដុល្លារ5កាក់បញ្ចុះឲ្យនៅសល់10ដុល្លារ4កាក់ចាចាហើយសម្រាប់បងប្អូនដែលគាត់ចង់ធ្វើការកម្មងហ្នឹងគាត់អាចខលទំនាក់ទំនងជាមួយនឹងលេខទូរស័ព្ទនៅខាងក្រោមនេះបានចាទាំងអស់គឺមានចំនួន4ខ្សែចាបងចាំតិចសិនណានេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងលេខកូដជូនសម្រាប់ម៉ូដរ៉ូបដែលនេះខ្ញុំកំពុងទៅស្លៀកបង្ហាញចាគឺមានទំហំ S M ហើយនិង L បងចាទាំងអស់គឺយើងមាន3ទំហំចឹងសម្រាប់បងតឡាបើសិនជាចង់កំបងបងតឡាអាចខលមកកំបងភ្លាមភ្លាមបានចាចាចឹងសូមធ្វើការបង្ហាញបន្តទៀតគឺជាមួយនឹងប្រភេទអឺរ៉ុបរបនេះគឺជាម៉ូដដែលយើង restock មកម្ដងទៀតចាហើយយើងមានចាប់ពីទំហំទូចរហូតដល់ទំហំ XL ចាមានខ្សែហូបប្រកបនៅខាងក្រោយចាប្រវែងរ៉ូបើសិនជាស្លៀកឡើងនៅលើខ្លួនគឺមានប្រវែងនៅក្រោមក្បាលជង្គង់ចាមានចំនួនតែមួយពណ៌ទេសម្រាប់ម៉ូដនេះយើងអាចស្លៀកជាលក្ខណៈចូលរួមក្នុងកម្មវិធីផ្សេងៗក៏បានស្លៀកធម្មតាក៏បានដែរចាហើយអាចច្នៃជាមួយនឹងកូនក្រវ៉ាត់មួយដាក់នៅថងចង្កេះនេះបានទៀតចាសម្រាប់ម៉ូដរ៉ូបនេះគឺជាម៉ូដដែលយើងលក់ដាច់ការបញ្ចូលជើងទី1ចាផ្នែកខាងក្រោយនៃរ៉ូបហ្នឹងចង់ជើងរ៉ូបហ្នឹងគឺឆែកបន្តិចចាចាបងប្អូនឯកោះឆ្លាញ់ហើយទិញពីជើងទី1អត់បែរហ្នឹងអាចធ្វើការកម្ងសាឡើងវិញបានចាចាគឺមានតម្លៃ18.75 ដុល្លារបើចុះតម្លៃឲ្យនៅសល់15ដុល្លារគត់ចាហើយម៉ូតបន្តមកទៀតគឺជាប្រភេទម៉ូតអាយចាអាយដែលយើងពាក់ឡើងនៅលើខ្លួនគឺចេញចន្លោះសាច់ស្មាកន្លែងនេះប្រភេទកតាំងចាហើយនឹងមានម៉ូតរបៀបជាអំភីមភីបែបនេះចាមានចំនួនតែមួយទំហំតែគឺ free size ចាហើយបងអាយពាក់អាយនឹងហើយស្លៀកមួយខោក៏ប្រយជើងវែងក៏បានសាច់កណាត់ក៏បានខោខ្លីក៏បានដែរអត់ហើយហើយជាមួយនឹងសាច់កណាត់អាយវិញគឺជាប្រភេទសាច់កណាត់អំបោះចាសាច់កណាត់នឹងស្អាតហើយបោកម៉ាស៊ីនមិនក៏អត់វាហូរអត់ហួញសាច់កណាត់ចូលវិញដែរប្រភេទសាច់កណាត់អំបោះហ្នឹងគឺហាប់តម្លៃ7ដុល្លារ5កាក់បញ្ចុះឲ្យនៅសល់6ដុល្លារគត់ចាមកបន្តមកទៀតគឺជាប្រភេទរ៉ូបរ៉ូបដែលនេះខ្ញុំកំពុងតបអាហារនេះក៏មានតែមួយទំហំដូចគ្នាគឺ free size ចាយើងស្លៀកឡើងនៅលើខ្លួនគឺមានសម្រងផាយផាយខាងក្រោមហើយប្រវែងវិញគឺវារៀងវែងប្រឆាត់មកចាហៀងវែងមកចាហៀងខាងស្ដាំចាសម្រាប់ម៉ូរ៉ូបខ្សែដៃទូចហ្នឹងបងអាចច្នៃពាក់ជាប្រភេទកដៃខ្លីឬកដៃវែងពីក្នុងម៉ូតនេះក៏បានដែរចាយើងយកម៉ូតនេះមកពាក់ធ្វើជាអៀមវិញក៏បានដែរហើយម៉ូតដូចនេះខ្ញុំបង្ហាញជូនចឹងសម្រាប់សាច់កណាត់វិញគឺជាប្រភេទសាច់កណាត់ដែលមានភាពរលាស់ចាចារ៉ូបនេះគឺមានតម្លៃត្រឹមតែ9ដុល្លារបញ្ចុះតម្លៃឲ្យនៅសល់7ដុល្លារ2កាក់
ចាបន្តមកទៀតគឺជាមួយនឹងប្រភេទអឺរ៉ូបកឡាការ៉ូរំនេះគឺយើងមានចាប់ពីទំហំ S ឡើងទៅរហូតដល់ទំហំធំចាជាប្រភេទម៉ូដែលមានជីបផ្នែកខាងក្រោមដូចនេះខ្ញុំលើកបរិហែងជូនបងបងចឹងមានខ្សែហូបប្រកបនៅខាងក្រោយចាសម្រាប់ម៉ូដនេះស្លៀកឡើងនៅលើខ្លួនគឺមានប្រវែងនៅលើក្បាលជង្គង់ចាបងបងនេះគាត់ឆ្លាញ់ជាមួយនឹងប្រភេទបាក់ធៀងកាឡាការ៉ូគាត់អាចធ្វើការជ្រើសរើសជាមួយនឹងម៉ូដរ៉ូបនេះបានតម្លៃ12ដុល្លារ75សេនបើចោះតម្លៃឲ្យនៅសល់10ដុល្លារ2កាចាបងតាទិញអត់តន់គេកំងអស់ហើយអញ្ចឹងឯងបាននេះខ្ញុំតែងតែជម្រាបជូននៅក្នុងវីដេអូឡាយហ្នឹងបើសិនជាលក្ខណៈថាបងកំពុងមើលក្នុងវីដេអូឡាយដែលនេះខ្ញុំឡាយផ្ទាល់តែម្ដងបើសិនជាបងបងដែលគាត់ឆ្លាញ់ហ្នឹងគាត់មិនបាច់ចាំឆាតមកឯងចាតែមកកំងព្រាមព្រាមបានទិញតន់ឆាតហើយនឹងដាក់លេខទូរស័ព្ទនៅក្នុងវីដេអូឡាយភិកច្រើនទិញអត់តន់គេដល់តែមានភ្ញៀវផ្សេងគាត់ទិញមុនហ្នឹងចានិយាយទៅព្រោះថាកែអាយយើងយកមកចំនួនមានកំណត់ចាចាំបងបងអាចធ្វើការតែមកកំងព្រាមព្រាមបានបើសិនជាជួបជាមួយនឹងម៉ូតក្រោយដែលបងស្រឡាញ់ចាសូមធ្វើការបរិហែងបន្តទៀតជាមួយនឹងប្រភេទរ៉ូបមកឡាក្រក់ចេះសំខាន់ការបង្ហាញបន្តទៀតជាមួយនឹងប្រភេទម៉ូតរ៉ូបសាច់កណាត់អលាស់ពណ៌ក្រហមចាឲ្យប្រភេទដៃវិញគឺដៃដូចនេះខ្ញុំបង្ហាញជូននេះអញ្ចឹងមានខ្សែហូបប្រកបនៅក្រោមក្លៀកខាងស្ដាំនៅពេលដែលស្លៀកឡើងនៅលើខ្លួនក៏មានប្រវែងនៅក្រោមក្បាលជង្គង់នាងខ្ញុំចាប្រវែងហ្នឹងបងបងដែលគាត់ស្នេហាជាមួយនឹងប្រភេទពណ៌ក្រហមអាចធ្វើការកំងបានណានាងខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងលេខកូនម៉ូតនេះជូនគឺមានតម្លៃ15ដុល្លារ75សេនបើចោះតម្លៃឲ្យនៅសល់12ដុល្លារ6កាក់ចា៎ចា៎បន្តមកទៀតគឺជាមួយនឹងប្រភេទ I សិកណាសរូចាអាយនឹងផ្នែកខាងមុខកវិញគឺពាក់មកគឺបែបនេះចាតតានេះខ្ញុំដាក់ដៃខាងក្នុងបរិហានចឹងបានបងបងគាត់មើលឃើញព្រោះសិក្ខណៈវាផ្កាហើយផ្ទៃពណ៌ខ្មៅចឹងចឹងមើលអត់សូវឃើញម៉ូតទេចាហើយប្រភេទដៃវិញជាប្រភេទដៃខ្លីរៀងប៉ាត់បងអាយពាក់តនុយជាមួយនឹងសពតឬក៏ខោផ្សេងផ្សេងឬក៏មិនបាច់តនុយក៏បានដែរបើសិនជាពាក់ជាលក្ខណៈធម្មតាស្រួលខ្លួនស្រួលខ្លួនណាចាសំខាន់កវាឡើងខាងមុខនឹងស្អាតហើយប្រភេទសិក្ខណៈវិញគឺជាប្រភេទសិក្ខណៈស្រូស្អាតតែម្ដងចាហើយតិចទៀតចាជាមួយនឹងអាយនេះគឺមានតម្លៃ8ដុល្លារ75សេនបើចុះតម្លៃឲ្យនៅសល់7ដុល្លារគត់ចាមួយម៉ូទៀតគឺជាប្រភេទអៀមខាវចាអៀមខាវដែលនេះខ្ញុំកំពុងតែយកមកបរិហែងនេះគឺជាប្រភេទអៀមខាវកោដុបដែលមានចំជាមួយនឹងសាច់កណាត់ពណ៌សចាហើយប្រភេទហូតវិញគឺហូតប្រកបនៅខាងក្រោយសាច់កណាត់វិញគឺជាប្រភេទសាច់កណាត់ដែលមានភាពរលាស់ចាហើយស្លៀកឡើងនៅលើខ្លួនគឺមានប្រវែងនៅលើក្បាលជង្គង់មានចំនួនតែមួយពណ៌តែគឺជាប្រភេទអៀមខាវកោដុបដែលខ្លីចាយើងមានទំហំសម្រាប់ធ្វើការជ្រើសរើសទៀតណាបងបើសិនជាបងបងឲ្យគាត់ឆ្លាញ់ជាមួយនឹងម៉ូដអៀមខាវនេះអាចធ្វើការកំងបានចាសិកណាត់ស្អាតហើយស្លៀកឡើងនៅលើខ្លួនក៏ឃើញរៀងស្អាតដែរចាអៀមខាវនេះគឺមានតម្លៃត្រឹមតែ10ដុល្លារបញ្ចុះតម្លៃឲ្យនៅសល់8ដុល្លារគត់
ចាឥឡូវនឹងការបង្ហាញជាមួយនឹងម៉ូតកៅអីទាំងអស់គឺចំនួន10ម៉ូតគឺនេះខ្ញុំបង្ហាញជូនឲ្យចាសម្រាប់បងប្អូនឯកូនចង់ធ្វើការកម្ងជាមួយនឹងម៉ូតរ៉ូបនៅលើខ្លួននេះខ្ញុំក៏ដូចជាម៉ូតកៅអីដែលនេះខ្ញុំលើកបង្ហាញហ្នឹងបងប្អូនអាចធ្វើការរੂរាន់កម្ងបានខលមកកម្ងភ្លាមៗគឺជាវិធីតែមួយគត់ដែលបងទិញទិញបានលឿនហើយជឿជាក់ថាបងកម្ងបានហើយចាប៉ុន្តែបើដាក់លេខទូរស័ព្ទតាមវីដេអូឡាយឬក៏តាមឆាតហ្នឹងភាគច្រើនគឺបងគាត់ច្រើនតែទិញអត់ទាន់គេចាចាឥឡូវនេះនេះខ្ញុំក៏សូមជម្រាបលាត្រឹមប៉ុណ្្នេះសិនចាកុំភ្លេចតាមដានជាមួយនឹងខ្ញុំនៅម៉ោង3កន្លះបន្តទៀតសូមអរគុណសូមជម្រាបលា